រឿងអ្នកលក់នំខេកខំប្រឹងប្រែងកាលពីព្រេងនាយនៅក្នុងទីក្រុងមានអ្នកលក់នំម្នាក់រស់នៅឈ្មោះថាមែនឌីដែលអ្នកលក់ស្ករគ្រាប់នំខេកល្បីឈ្មោះជាងគេនៅក្នុងទីក្រុងជាពិសេសគឺនំស្ទ្រប៊ឺរីនិងនំសូកូឡាមែនឌីតែងតែបើកហាងរបស់គាត់នៅពេលព្រឹកហើយលក់តែនំណាដែលថ្មីថ្មីធ្វើពីគ្រឿងផ្សំល្អបំផុតបើមាននំណាដែលនៅសល់កាលពីថ្ងៃគាត់តែងតែចែកវាទៅឲ្យក្មេងៗដោយមិនគិតថ្លៃនិងធ្វើនំថ្មីផ្សេងទៀតសម្រាប់លក់ថ្ងៃស្អែកមនុស្សម្នាជាច្រើនតែងតែទៅទិញនំពីហាងតូចរបស់នាងពិតខ្លាំងណាស់មែនឌីនំរបស់នាងពិតជាឆ្ងាញ់ណាស់កូនខ្ញុំចង់បានតែនំរបស់នាងនៅថ្ងៃខួបកំណើតរបស់វាអរគុណឯងខ្លាំងណាស់ហើយនេះនំពីរទៀតសម្រាប់ឯងនៅថ្ងៃខួបកំណើតរបស់ឯងណារីករាយថ្ងៃខួបកំណើតអូខ្ញុំអរគុណអ្នកមីងហើយនៅខាងមុខហាងរបស់នាងគឺជាហាងលក់នំរបស់បានីបានីគឺជាមនុស្សខ្ជិលគាត់តែងតែឃើញអតិថិជនតម្រង់ជួរទៅរកហាងមែនឌីគាត់តែងតែមានអារម្មណ៍ច្រណែនបើរបស់រស៊ីរបស់នាងបន្តរីកចម្រើនដូចនេះតើគ្មានតារាបណ្ដាក់ទៅបានរកហាងខ្ញុំនោះទេខ្ញុំត្រូវតែធ្វើអ្វីមួយហើយដូច្នេះបានីគិតថែមការមួយដើម្បីបង្កើតអតិថិជនឲ្យមករកហាងរបស់គាត់ដុំខេកពីរដុំគិតថ្លៃតែមួយដុំដុំខេកពីរដុំគិតថ្លៃតែមួយដុំអតិថិជនខ្លះមកពីហាងមែនឌីទៅរកហាងបានីតែមិនយូរពួកគេក៏ត្រឡប់ទៅហាងមែនឌីវិញដុំខេកពីរដុំគិតថ្លៃតែមួយដុំបានីគឺថារសជាតិនំខេករបស់ឯងមិនឆ្ងាញ់ដូចជារបស់មែនឌីនោះទេទោះជាវាមានតម្លៃថោកក៏ដោយចុះនំខេករបស់ឯងមិនថ្មីថ្មីនោះទេសុំទោសណាថ្ងៃមួយបុរសអភិជនម្នាក់បានមករកហាងមែនឌីតើអ្នកជាអ្នកលក់នំដល់ល្បីឈ្មោះឈ្មោះមែនឌីមែនទេនោះចាតើខ្ញុំអាចជួយអ្វីទៅលោកបានកូនប្រុសរបស់ខ្ញុំបានញ៉ាំនំខេកសូកូឡានៅថ្ងៃខួបកំណើតពុតរបស់គេគេទទូចថាគេចង់បាននំខេកនោះនៅក្នុងកម្មវិធីខួបកំណើតរបស់គេផងដែរបានចឹងខ្ញុំមានកិត្តិយសខ្លាំងណាស់លោកហេតុអីបានជាលោកមិនភ្លក់រសជាតិសិនហើយសម្រេចចិត្តថាយកមួយណាពិតជាល្អខ្លាំងណាស់អពុជាឆ្កាញ់ខ្លាំងណាស់ណាខ្ញុំពិតជាចូលចិត្តវាទាំងអស់សម្រាប់ថ្ងៃកម្មវិធីនោះខ្ញុំសប្បាយចិត្តខ្លាំងណាស់តើលោកចង់បានប្រមាណដែរហើយថ្ងៃខួបកំណើតនោះនៅថ្ងៃណាថ្ងៃខួបកំណើតគឺនៅថ្ងៃសៅរ៍3ថ្ងៃទៀតគិតពីឥឡូវនេះតើនាងអាចធ្វើនំ100ទៅផ្ទះរបស់ខ្ញុំបានដែរទេនោះខ្ញុំនឹងធ្វើនំនោះឲ្យរួចរាល់ហើយផ្ញើទៅឲ្យលោកនៅម៉ោង3ថ្ងៃសៅរ៍មែនឌីខំប្រឹងធ្វើការហើយនឹងរៀបចំនំឲ្យគ្រប់100នោះហើយម្ខាងទៀតបាននីបានលើពីការបញ្ជាទិញដល់ធំរបស់មែនឌីបានទទួលនោះហើយគាត់ក៏សម្រេចចិត្តបំផ្លាញនំទាំងនោះបើបរោះអភិជនទៅឯសាលស្ដេចចូលចិត្តនំរបស់នាងគ្មានតារាម្នាក់នៅបង្ហាញរបស់ខ្ញុំទៀតនោះទេខ្ញុំត្រូវតែបំផ្លាញការបញ្ជាទិញនោះដូច្នេះនៅយប់នោះនៅពេលដែលមែនឌីបានធ្វើនំទាំងអស់នោះរួចរាល់ទីបំផុត100នំនោះធ្វើរួចរាល់ហើយខ្ញុំនឹងនាំវាទៅទាំងអស់ទៅផ្ទះបរោះអភិជននោះនៅពេលព្រឹកនាងអាចយកនំនោះទៅលុះត្រាតែវាមានដល់ពេលព្រឹកទូដានៅពេលដែលមែនឌីមកហាងរបស់នាងនាងក៏ភ្ញាក់ផ្អើលដែលបានឃើញនំរបស់នាងត្រូវបានស៊ីដោយកណ្ដុលព្រះអើយតើវាកើតឡើងដោយរបៀបម៉េចតើខ្ញុំត្រូវធ្វើអ្វីឥឡូវនេះនំខេកនេះត្រូវប្រើពេល3ម៉ោងបានរួចមែនឌីពិតជាបារម្ភខ្លាំងណាស់បន្ទាប់មកបាននីក៏ទៅទីនោះតើមានរឿងអីទៅកំពេតឌីហេតុអ្វីបានជានាងបារម្ភចឹងនេះឯងមិនដែលបើកហាងនៅពេលព្រឹកចឹងនោះទេតើឯងធ្វើអីនៅទីនេះខ្ញុំបោនេះបើយកនំខេកទៅផ្ទះបរិអភិជននៅថ្ងៃនេះណែ
ឯងបានលួចនំខេកពីហាងខ្ញុំអានេះគឺជាការរកស៊ីដោយយុត្តិធម៌ហើយដែរឥឡូវនេះមែនឌីពិតជាខឹងខ្លាំងណាស់នាងមិនបានឲ្យបានីទៅឆ្ងាយពីរឿងនេះទេតែតើនាងនឹងធ្វើអ្វីភ្លាមនោះនាងក៏មានគំនិតមួយនាងប្រញាប់ទៅរកផ្ទះបាយនៅក្នុងហាងរបស់នាងហើយ3ម៉ោងក្រោយមកនេះគឺជាអ្វីដែលនាងបានគិតមើលណាម៉ែនំខេកនេះមើលទៅដូចជាប្រាសាទអញ្ចឹងនំខេកប្រាសាទខ្ញុំចង់បានមួយវ៉ាវនំខេកអីស្អាតចឹងនេះតើនាងធ្វើវាដោយខ្លួនឯងទេត្រូវហើយដូច្នេះមែនឌីក៏បាននាំយកនំខេកដែលគ្មានអ្នកណាម្នាក់បានឃើញពីមុនមកទៅផ្ទះបុរសអភិជននោះអេនំខេកអីស្អាតចឹងនេះអរគុណមីងដឹងថាឯងចង់បាននំខេកតែមីងគិតថានឹងធ្វើអ្វីមួយពិសេសសម្រាប់ក្មួយនៅថ្ងៃខួបកំណើតណាខ្ញុំចូលចិត្តវាណាហើយមែនឌីល្បីឈ្មោះមិនត្រឹមតែនំខេករបស់នាងនោះទេតែសម្រាប់នំខេករបស់នាងផងដែរហើយនាងក៏ចាប់ផ្ដើមទទួលការបញ្ជាទិញកាន់តែច្រើនឡើងច្រើនឡើងនៅក្នុងស្ថានភាពដែលគ្មានអ្នកជួយមែនឌីមិនបានបាត់បង់ការធ្វើឲ្យចិត្តស្ងប់ឡើយនាងបានប្រើគំនិតច្នៃប្រឌិតរបស់នាងបន្តិចនាងបានផ្លាស់ប្ដូរវាទៅជាភាពជោគជ័យកាន់តែធំសម្បើមជាងមុនទៅទៀត